Boss is đây bằng phone ở khné đâm bay dương ai từ bậc cả channel YouTube bậc cả account YouTube đâm bay dương ai post video post content để dương miền smart phim nâng cả post hay ai từ rồi lùi bà nó nè từ bốn dương thử miền Gmail mùi sân rồi có hạt thà Google account vì po YouTube bậc cả bàn tại Gmail bậc cả bàn tại cho mùi nâng Gmail rồi Google account thế vì po YouTube bị chiผลิตภัณฑ์របស់ក្រុមហ៊ុន Google ដែរអញ្ចឹងណាអញ្ចឹង Google គឺមាន mail របស់គេគឺ Gmail យើងមាន Gmail មួយយើងអាចបង្កើត channel YouTube ប្រហែល100 channel ក៏បានដែរអញ្ចឹងឥឡូវតោះខ្ញុំនាំបងប្អូនទៅបង្កើត Gmail account មុនសិនមុននឹងបង្កើត channel YouTube ទី1បងប្អូនចូលមកជ្រោមសិនមកអញ្ចឹងដោយសារខ្ញុំមាន Gmail login ចូលហើយអញ្ចឹងខ្ញុំចូលទៅជ្រោមមួយទៀតអញ្ចឹងណានេះadd new Chrome profile ហ្នឹងបន្ទាប់មកខ្ញុំយកពាក្យថា sign in ហើយខ្ញុំយកពាក្យថា create យើងយកលើមកណាយើងយក for my personal use អាក្រោមនេះកុំយកយើងយកលើ input ហ្នឹងបន្ទាប់មកទៀតយើងដាក់ឈ្មោះទៅហើយចាំបន្តិចដាក់ឈ្មោះចេះស្លាយនេះបងប្អូនដាក់ឈ្មោះអីក៏បានដែរស្រេចតែបងប្អូនទេចង់ដាក់ឈ្មោះពិតប្រកបក៏បានឈ្មោះคล้ายក៏បានអញ្ចឹងណាអញ្ចឹងខ្ញុំដាក់ឈ្មោះមួយខ្ញុំដាក់សុកផូលីអញ្ចឹងណាសេសអង់គ្លេសមកសុកផូលីសុកទៅខ្ញុំយកផូលីដាក់ក្រោមយើងដាក់លើក៏បានដាក់ក្រោមក៏បានតែខ្ញុំដាក់ក្រោមមួយទៀតទៅសុកផូលីចេះមកហើយយើងចាប់ផ្ដើមរើសថ្ងៃខែឆ្នាំកំណើតដាក់បានដាក់ទៅបងប្អូនប៉ុន្តែកុំឲ្យតិចជាង18ឆ្នាំអញ្ចឹងខ្ញុំយកខែ3ថ្ងៃ1 1900យើងកុំដាក់ច្រើនពេកចឹងកន្លែងហ្នឹងដាក់ថា1992អញ្ចឹងទៅឬក៏9គត់ឥឡូវខ្ញុំដាក់9គត់ថ្ងៃខែបន្ទាប់មកយើងរើសយកភេទអានេះភេទស្រីភេទប្រុសនិងភេទខ្ទើអញ្ចឹងទៅហើយអាក្រោមចាក់យើងដាក់អញ្ចឹងយើងយក female ភេទស្រីហើយយើងចុច next ទៅទៀតកន្លែងនេះវា recommend ឲ្យយើងណា recommend ឲ្យយើង police សុក307អញ្ចឹងទៅអានេះសុក police 409@gmail អញ្ចឹងខ្ញុំយកអានេះមកយកកដាលទៅណាហើយយើងចុច next តទៅទៀតកន្លែងនេះយើងត្រូវដាក់ password បងប្អូនដាក់ខ្លួនឯងដាក់លេខបានលេខទៅឲ្យស្រួលចាំឥឡូវខ្ញុំដាក់ហើយចឹងខ្ញុំដាក់ស្រួលចាំខ្លួនឯងចឹងយើងចុច next តទៅទៀតបន្ទាប់មកយើងត្រូវដាក់លេខទូរស័ព្ទហ្នឹងគឺលេខទូរស័ព្ទដែលនៅចិត្តបងប្អូនបំផុតហ្នឹងណាលេខទូរស័ព្ទឈប់សិនខ្ញុំហៅលេខទូរស័ព្ទដាក់សិននេះលេខទូរស័ព្ទ015 58 14 68អញ្ចឹងចុច next តទៅទៀតអញ្ចឹងវានឹងផ្ញើលេខកូដ6ខ្ទង់ពី Google ហ្នឹងទៅកាន់នេះទូរស័ព្ទឡើយខ្ញុំបានទទួលហើយផ្ញើហើយ010កណាបាត់ហើយមិញហ៎ចាំតិច485 485អញ្ចឹងបើយើងមាន email recovery ក៏ដាក់មកបើអត់ទេយើងដុច skip ទៅអូខេយើងចុច next តទៅទៀតចុច agree ទៅហើយយើងចុច yes I am ក្រោមវាសួរយើងសង្គ្រោអត់ហ្នឹងណាភ្ជាប់មួយនេះអត់អញ្ចឹងយើងយក no ក៏បានយក yes ក៏បានឥឡូវខ្ញុំយក yes ទៅអញ្ចឹងយើងចុចដានមួយទៅនេះយើងបានហើយនេះ profile របស់យើងហើយយើងចូលទៅកន្លែងមកតង់ទៀតណា manage your Google account ចូលទៅកន្លែងនេះមកកន្លែងនេះយើងត្រូវតែរៀបចំ Google របស់យើង account របស់យើងនេះ Gmail របស់យើងនឹងឲ្យវាមានសុវត្ថិភាពបើយើងអត់មានសុវត្ថិភាពទេគឺយើងពិបាកក្នុងការបង្កើតអីផ្សេងអញ្ចឹងយើងចុចនេះ security នេះរូបកូនសោនេះចុចលើវាមកប
ตอบเตี้ยบองโอนเธอแต่แอดนะนี่แอดเลยตู้ซับดำไปรีคาวรีไงนามูยังพลิกพาสเวิร์ดไอ้จังยังแอดอันนี้มาใบยังมีอีเมลยังแอดอีเมลแถมจังเพียเชิญยังอันมีอีเมลยังมีเลยตู้ซับเลยตู้ซับยังเธอแต่ปลาเวียจวบล้อป่ะบองโอนปลาเวียเปิดประกอบอ่ะไอ้จังยังแอดเลยตู้ซับมานี่โฟนรีคาวรีเลยตู้ซับมายังจุดนี้ยังจังเอาเวียแตะตรงมายังตามยัดมีเซจหรือก็ตามยัดใส่เซนบินังจังนะหรือก็หมายเตะเขาเนี่ย I want to skip verification จังเป็นในท่าใบยังจังเอาเวียแตะตรงตามมีเซจยังจัดอย่างในเมาส์เวียนน้ำยามีเซจมายังนำไปตัวโค้ดใบยังเจอเตะยังได้ใจเต๋อปัญหามันได้ยังจังบานตัวโค้ดรอเป็นการล็อกอินอย่างนั้นนะยังย่อเลือเต๋อก็เวียนออกได้ยังจัดเตียนเมาส์ตัวโค้ดมานะที่แบบnhàโค้ดมาเตียนเลยnhàโค้ดแต่การเลขจุดสับมันนี่nhàมาไว้มาโดยสามเปิลบุญไพ่ใบจังเลขจุดสับนั่งให้อีเมลđểยังประกาศมันนั่งcứ về nơi cho mùi kiaนั่งเองจังยังตลอดtừวิ่งนี่đã thao verify rồi vậy okให้ดำไปสวัสดิภาพ account บางยังมวยเตี้ยยังเถอะไอเตี้ยนะอันนี้เลยตู้ซับโฟนที่คาวรียังเถอะบางในมุกเงี้ยในมวยเตี้ยเนี่ย two step verification ในมวยเตี้ยเนี่ยรอเป็นการล็อกอินvia tập nhà code nhà ai từเลยตู้ซับให้นำมวยบางยังtrongประกาศ channel YouTube ไอ้นั่นคือตอนประกาศอันนั้นตอนด่านั่งบอกด่านั่งเต้คือ YouTube วนยังละโหดนึงเป็นในไทย YouTube เวียผมเมียนยังนะลึกยังละโหดคลายโลยังทัวร์ YouTube tới account ยังอัดเป็นสวัสดิ์เพียบเมนกี่ให้กี่ไอ้นั่นคือสำคัญเลยกับอะไรเนี่ยสำคัญกับอะไรเนี่ยจังยังดักอะไรนึงมวยติดนะยังบากเวียมวยติดmáuแอดตู้ซับแอดรวยจังยังจัดเนี่ยปะmáuงัดเชิงจังเนี่ยเห็นไหมอ๋อยังđại hao vậyเนี่ยเห็นไหมlấyตู้ซับยังmấyยังรวยrồi lấy cho nóจัดđàn máu ok ấyจังสรุปจากđây màu vinhต่างอ้อนี่ขังเขานี่สัตว์ตากระไรในยังอายุเฟอร์เวอร์จะทูเฟกเตอร์บานะบางคนนี่อันนี้บากันเนี่ยอันนี้บากันนะบาเวดันจังแต่ยังจัดนึงตัดออนไว้นึงบัดไว้ไงจังเนี่ยทูเวอร์ไฟเคสนึงคือยังวันบารุ่ยหายแต่บาจมูกนึงเลยตูสับเนี่ยคลากี่บาจมูกนึงแบกอัพโค้ดเนี่ยคลากี่บาจมูกนึงเดนดิเคเตอร์หาคลาบาจมูกนึงคีย์มือไอจังเตอร์ปรุงอย่างนั้นแต่ยังบางมือเลยตูสับเนี่ยปูยังมีเลยตูสับแต่ปนังเตอร์ก็จับไว้อันเป็นเธอไอเตี้ยเต้ account บางยังคือมีสวัสดิ์เพียบไว้บอกโอเนี่ย two factor โอเคเหรอยังมันบางรวยไอ้ให้ password ยังดักluônไอ้ให้skip ไอ้นั่นคือ on ให้นี่ verification บางยังจะมวยหนึ่งเลขนี้ recovery ก็จะมวยหนึ่งเลขหนึ่งได้จังการประกาศ Gmail คือประกาศแบบนี้ไอ้บางโอนะการจังให้บ้านยังโย Gmail นั่งเต๋อประกาศเชีย channel YouTube ติดแล้วประกอบเป็นประกาศ Gmail ให้แต่ยังประกาศ channel YouTube ยังประกาศบิบใหม่บินยังจองประกาศ channel YouTube ยังประกาศใหม่บินจังยังตกอันนั้นด่าแต่ยังcònโจลtừ New Tab ก็คือcònบาก New Tab มาอย่างนั้นนะให้ยังไว้เปียถ่าย YouTube มวยเมาส์ยังไว้เปียถ่าย YouTube เมาส์บางคนไปเปลี่ยนที่ YouTube มาวิจารณ์ออโตมัติมาจังยังจัดกับไลน์ sign in เนี่ยนำไปประกาศชนะแล้วบางคนจัด sign in ใช่ไหมจังชนะยังได้ชั่วโมงไอ้เลยยังได้ชั่วโมงแต่ดาวหรือก็ไม่ได้ชั่วโมงแต่ดาวแล้วสอบพอลีแต่ดาวtới hay usernameยังไอ้cài bánยังได้ username สอบพอลีmà rồi học bài chân tới mới phải ao vậy này ao vậy chấn dương chạy create chân dương ban channel YouTube mua ai bằng ổn chấn dương châu là can channel bao dương mới dương chạy cả lại profile này mà nó này hay dương châu lại studio dương chạy continue tiếp tới này dương miền channel YouTube mua ai chân bờ sân dương miền channel YouTube chấn channel bao dương mua này sọc poly này bằng ổn đó này channel là chân dương ai châu từ customization này lại này ha
customization ហ្នឹងគឺសំដៅទៅលើនេះ profile រូប profile ឥឡូវទៀតហើយខ្ញុំ upload អីមួយធ្វើ profile ចឹងចុះតែបងប្អូនធ្វើ design រូបឲ្យស្អាតចឹងណាឥឡូវខ្ញុំយករូបខ្ញុំដាក់រូបជ្រូកនេះចុះរូបជ្រូកធ្វើជា profile ចឹងនេះឃើញទេប៉ុន្តែបងប្អូនដាក់អីដាក់ទៅណា design ខ្លួនឯងឲ្យស្អាតចឹងណាកាត់ត design អញ្ចឹងទៅដាក់ឲ្យស្អាតមកឃើញទេរូបជ្រូកហើយខាងក្រោយនេះ cover ឥឡូវខ្ញុំតនេះមួយសិនប៉ុន្តែពេលដាក់ឲ្យបងប្អូនកុំភ្លេចចុច publish ហងចុច publish ទៅឥឡូវខ្ញុំទៅមើលតិចសិនមើលចូលទៅ YouTube មក account យើងឆែកមួយ channel ហ្នឹងក្នុង browser តែមួយយើងណា channel របស់យើងមិនឈ្មោះ Sokoli នេះ profile រូបជ្រូកនេះចូលមក channel របស់យើងបងប្អូនchannel របស់យើងហើយនេះ channel របស់យើងមិញបងប្អូនឃើញទេអញ្ចឹងវាអត់តាន់ឃើញអីទេដោយសារយើងអត់តាន់បានផុសវីដេអូផុសអីចឹងណាពេលយើងអត់តាន់បានផុសវីដេអូឥឡូវខ្ញុំរកវីដេអូណាមួយដើម្បីផុសឲ្យបងប្អូនមើលឲ្យដឹងពីរបៀបផុសតែមុននឹងផុសឥឡូវយើងចូលទៅនេះវិញយើងដាក់ cover មួយសិននេះ cover អញ្ចឹងយើងចុច upload cover មកបងប្អូន design ណា design ខ្លួនឯងស្អាតណា cover យើងរក cover អីលើអត់មានអីចឹងនេះខ្ញុំដាក់រូបអង្គរវត្តនេះចុះនេះអូ cover វាទៀមទារូបដែលធំបងប្អូននេះប្រមាណគុណប្រមាណទេបងប្អូនអញ្ចឹងខ្ញុំសុំបន្តិចសុំផាសបងប្អូនបន្តិចដើម្បីទៅរក cover អូខេឥឡូវខ្ញុំបានរក cover ឥឡូវបន្តទៅទៀតណាឥឡូវ profile យើងបានដាក់ហើយឥឡូវយើង upload cover ឥឡូវហ្នឹងកន្លែងនេះវាអត់មាន cover ទេមានតែ profile មែនទេប៉ុស្តិ៍ក៏យើងអត់ទាន់បានផុសដែរអញ្ចឹងយើងចូលទៅ cover យើង upload cover មកនេះខ្ញុំមានរូបវាលស្រែនេះដាក់រូបវាលស្រែមួយមកអូខេអានេះទំហំទៅលើ device ណាអញ្ចឹងយើងយកនេះមកបងប្អូនកែច្នៃតាមជាក់ដែងណាបងប្អូននេះគាត់បង្ហាញបងប្អូនឲ្យដឹងទេអញ្ចឹងយើងចុចដានទៅបន្ទាប់មកទៀតយើងចុច publish អូខេបន្ទាប់ពី publish ហើយបងប្អូនចូលទៅមើលកន្លែងនេះវិញហើយយើង refresh វាមួយមកនេះឃើញទេវាមាន cover ពីខាងលើអញ្ចឹងបងប្អូនdesign cover ហ្នឹងឲ្យស្អាតទៅហើយបងប្អូនចង់ទៅសេអីចង់បង្កើតអីក៏បង្កើតតាមហ្នឹងអញ្ចឹងណាចង់បងប្អូនចង់ design ពីដាក់ស្អីរូបភាពមិនតាក់ទាញសម្រាប់តែបងប្អូនទៅ channel បងប្អូនចង់ធ្វើពីអីនិយាយពីអីបងប្អូនអាច design cover អញ្ចឹងទៅហើយតាក់ទង profile ហ្នឹងក៏ដូចគ្នាដែរបន្ទាប់មកទៀតយើងត្រូវធ្វើអីទៀតណាចូលមកកន្លែងនេះមកយើងងាកទៅខាងនោះវិញយើងត្រូវធ្វើអីអញ្ចឹងណាបងប្អូនត្រូវតែទៅ share description បងប្អូនណាទៅ share ទៅអានេះជាឈ្មោះ channel អានេះជា user channel បន្ទាប់មកទៀតបងប្អូនត្រូវប្រាប់គេនិយាយត្រូវទៅ share ឲ្យបានត្រឹមត្រូវនៅក្នុង channel YouTube ទៅ share ទៅថា channel របស់បងប្អូនហ្នឹងបង្កើតមកដើម្បីអីអញ្ចឹងណាទៅ share ប្រាប់គេទៅ share ឲ្យបានកាន់តែច្រើនកាន់តែល្អនេះ1000ពាក្យបងប្អូន1000ពាក្យ share ទៅ share ជាភាសាខ្មែរក៏បានជាភាសាអង់គ្លេសក៏បានអត់អីទេបន្ទាប់មកទៀតបងប្អូនអាច add link Facebook link អីនឹងអញ្ចឹងណា share តាមជាក់ដែងអញ្ចឹងមកពេលតែបងប្អូនរៀបចំអស់ហើយអស់អញ្ចឹងទៅបងប្អូនផុសធម្មតាទៅណាដំណើរការផុសធម្មតាដើម្បីផុសវាអត់មានអីពិបាកទេបងប្អូននេះបងប្អូនឃើញមកពីស្ដាមនេះឃើញពាក្យថា create ដែរឬក៏យើងចូលមកកន្លែងនេះក៏បានដែរអានេះកន្លែងថ្មីឥឡូវយើងលុបអានេះចោលមួយសិនទុកតែនេះមួយបានហើយអញ្ចឹងយើងចូលមកពាក្យ dashboard នេះឃើញពាក្យ upload វីដេអូកន្លែងនេះឬក៏កន្លែងនេះក៏បានឥឡូវខ្ញុំទាឲ្យបងប្អូនមើលមួយចុច upload ខ្ញុំបានថតវីដេអូហើយខ្ញុំបង្ហាញទី1គឺបង្ហាញលក្ខណៈវីដេអូផ្ដេកគេថាវីដេអូ long ដូចវីដេអូ long អញ្ចឹងណានៅណាណីនេះយើងចុច upload មក
នេះខ្ញុំគាត់បង្ហាញរបៀប upload ទេខ្ញុំតន់ដាក់ចំណងជើងឲ្យបងប្អូនឃើញអញ្ចឹងដើម្បី upload ឲ្យបានត្រឹមត្រូវគឺខ្ញុំនឹងបង្ហាញនៅពេលក្រោយបងប្អូនពីការរៀបចំ channel YouTube នឹងត្រូវរៀបចំយ៉ាងម៉េចចឹងណាអានេះគាត់ឲ្យខ្ញុំបង្ហាញពីរបៀបឲ្យបង្កើត Gmail និងបង្កើត channel YouTube ទេជាការរៀបចំ channel ចាំខ្ញុំបង្ហាញនៅក្នុងវីដេអូមួយទៀតដើម្បីបងប្អូនបានយល់ឥឡូវពេលជាប់ហើយអញ្ចឹងកាលណាបើវីដេអូ long គឺបងប្អូនមានអាកន្លែងគេឲ្យបំពេញ thumbnail អានេះយើងទៅសេមកណាទៅសេ description ពីវីដេអូរបស់យើងទៀតថាខ្ញុំដាក់ចំណងជើងថាម៉េចដាក់វីដេអូយ៉ាវីដេអូ at my house ចឹងទៅ at my home ចឹងទៅបន្ទាប់មកទៀតយើងទៅសេកន្លែងនេះប្រាប់គេទៅជាភាសាខ្មែរបាននេះគឺជាមុខផ្ទះរបស់ខ្ញុំវីដេអូនៅផ្ទះខ្ញុំចឹងទៅបន្ទាប់មកបើសិនជាយើងបាន design thumbnail thumbnail ដែលយើង design ហើយយើង upload វាចូលមកចឹងណាបើយើងអត់មាន design ទេវាឲ្យយើងជ្រើសរើសក្នុងនេះស្រាប់ឲ្យ thumbnail យើងរើសទៅ3ហ្នឹងយកមួយណាក៏បានដែរ auto generate thumbnail នេះអញ្ចឹងរើសយកណារើសទៅហើយអានេះសម្រាប់វីដេអូ long គឺវាមានកន្លែងឲ្យយើងដាក់ thumbnail ដែលតាក់ទាញបន្ទាប់មកយើងបង្កើត playlist ចឹងចាំថ្ងៃក្រោយចាំខ្ញុំបង្ហាញបន្ថែមទៀតចឹងណាហើយកន្លែងនេះគេសួរយើងថាតើ channel របស់យើងនឹងបង្កើតសម្រាប់ក្មេងឬក៏សម្រាប់មនុស្សចាស់ជាទូទៅយើងអត់អាចដាក់បង្កើតសម្រាប់ក្មេងទេគឺយើងយកអានេះណា No it not make for kid យើងដាក់ចឹងមកហើយយើងចុចនេះមកយើងកន្លែងនេះគេសួរយើងថាគេសួរយើងចេះតើវីដេអូយើងនឹងបង្កើតដោយ AI ឬក៏មិនមែនទេបើយើងមិនមែនកើតដោយ AI ទេយើងចុចពាក្យ no មកយើងថតខ្លួនឯងចុច no អញ្ចឹងណាហើយកន្លែងនេះទុកអញ្ចឹងទៅអត់បាច់ខ្វល់មកវាទេហើយដល់កន្លែងនេះយើង tag អីអញ្ចឹងយើងអាចដាក់មកវីដេអូ my house អីអញ្ចឹងទៅណាយើងដើម្បីឲ្យ index អញ្ចឹងមកហើយយើងចុច next ទៅទៀតដើម្បី upload អញ្ចឹងណាមកដល់កន្លែងនេះវីដេអូ private វីដេអូ unlist អញ្ចឹងយើងប៉ុស្តិ៍ដើម្បីគេមើលឲ្យគេមើលបានច្រើនអញ្ចឹងយើង take យកកន្លែងនេះមកណា take យក public មកឲ្យគេមើលបានគ្រប់គ្នាអញ្ចឹងយើងចុច upload អូខេតែប៉ុណ្្នឹងទៅចប់ហើយបងប្អូនអត់បាច់ទៅអីទៀតទេបាទអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះ